បានកាត់កាលពេញគុំចិត្តជុំអត់ទេសោះធំហ្នឹងគុំខ្ចីស្ថាវៃໄວសុំបានសម្រេចដោយបំណងតែបើចង់បានអីមើលសមត្ថភាពប្តីផងគុំចេះតែចង់បានពេលมาลีโอเปิ้ลจุด2ให้ปี1977บริเดิมครับผมជំរាបសួរចា៎នាងខ្ញុំឈ្មោះអេសារ៉ាវលីត្រកោយ៉ាបផុងគុនរៀនផ្នែកសិល្បៈទំនាក់ទំនងមេយ៉ូចា៎មានសង្សារណាចា៎មានសង្សារហើយនៅនៅនៅទេមិនប៉ាត់មានទេល្អហើយអាពូមានសង្សារណាโอ้ my god I want you when you want me to I want you when you want me to I want you when you want me to Blow my whistle baby សំទោសរបស់នាងវាមានតម្លៃវត្តដំណឹងមែនទេប្រសិនបើគេវាយនាងបែកក្បាលហើយគេសំទោសនាងតើនាងវាដូចជាហូរហែកពេងហើយលោកតែឡានខ្ញុំវាបែកឆ្នាំអាយកងខ្ញុំក៏វាខូចដែរនាងណាគេនិយាយដើមយើងអូកុយអ្នកណាអ្នកថាមុនកុយអ្នកណាអ្នកបន្តHi, Nia. Oh, LB saying, oh, na-na-na. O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 h, remix. Oh, na-na-na. Oh, na-na-na. Cả đồng sai bà đại bà chia sẻ đâu bà mà đón đón khó phá vơ anh anh bư. Chia tiết đâu? Anh hộ bọt xe mẹ khơi nữa. Anh xuyên bọt này mâu chết á.
បាត់អុយជាងបាត់ទៅកបីអាំងសួស្ដីពូបាទសួស្ដីពូដូចជាតារាខ្ញុំអត់មានខ្ញុំអត់មានតារាផងខ្ញុំគាត់អ្នកថតគាត់ហ្នឹងថតគាត់ណាពូថតរឿងអីគេហ្នឹងថតរឿងកាសឡាកាសឡាពូដូចប្រហែលដូចជាប៉ាអញ្ចឹងអាបើដឹងហើយសួររងាប់អីតែអ្នកជំងឺស្រាតទៅពេទ្យនឹងស្រាតដែរបានជ្រុំមិនទេចឹងមើលមើលបងឲ្យឆ្នាំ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 អូយប៉ុន្តែបើសិនជាអូនអត់សើញឹមគេឲ្យធ្លាក់វិញណាចឹងសើចមួយមើលសើចលើសើចសើចមួយមើលឲ្យលឺដូចជាងមិញណាហៅមួយទៀតមួយពីរបីអស់អស់លឺធំណាស់ចេញក៏ដឹងជុលក៏ដឹងអើបើប៉ាកែដឹងណាស់ក៏អស់ស៊ីមានដឹងទេចឹងក៏ដឹងចូលក៏គេឲ្យគេបានប្តីសិតគ្រូពេទ្យគ្រូបរិញ្ញដុកទ័រគ្រូសាស្ត្រាចារ្យឯងបានប្តីគ្រូចូលរូបបាត់តាអូនភុំនៅស្រឡាញ់អូនទេឆ្លើយភ្លាមមកស្នេហ៍អូនបានរំលោះនឹងត្រឹមស្គាល់ដៃឆាប់ឆ្លើយភ្លាមមកណាបងសំឡាញ់ក្បែរពោះអូនខ្លាញ់ស្រឡាញ់អូនអំយកប្តីអីអំយកប្តីអត់ហេម៉េអត់ខកក្តឹបថ្ងៃមកខ្ញុំចង់ចូលជាមួយយកខ្ញុំយកប្តីគេណាខ្ញុំយកប្តីគេខ្ញុំយកប្តីគេតិចតែកសិចឡើងមកចុងចុងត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